ងប់ស្រួលដែរញាតិយោមនៅកញ្ចក់អាត្មាព្រឹកឡើងឃើញគោថ្ងៃឡើងឃើញគោគោអ្នកខ្វៀលសុខស្រីចំការអញ្ចឹងអ្នកវាគួរជីបគេពាក់អោវាកោទីនោះដួលលងគេនោះណាជីមតូតាមផ្លូវណៃដួលលងតបុលដួលដាក់ដប់ព្រិចងើបលើសមអសមៀមគេគមីនេះញោមមកខាងទូទូ